ាមការស្រាវជ្រាវបានរកឃើញថាការអង្គុយយូរនៅមុខកុំព្យូទ័រនិងមើលទូរស័ព្ទយូរក៏អាចបង្កឲ្យមានផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរបានផងដែរក៏ប៉ុន្តែផលប៉ះពាល់មួយចំនួនមិនអាចមើលដឹងបានភ្លាមៗនោះទេដោយមានទាំងផលប៉ះពាល់រយៈពេលខ្លីនិងផលប៉ះពាល់រយៈពេលយូរនេះគឺយើងទៅតាមសុខភាពនិងរាងកាយរបស់អ្នកសំណួរសួរថាតើបង្កឲ្យមានផលប៉ះពាល់អ្វីខ្លះដូច្នេះនៅខាងក្រោមនេះនាងខ្ញុំនឹងលើកយកអំពីផលប៉ះពាល់មួយចំនួន1ប្រឈមនឹងការកើតជំងឺបេះដូងការដែលអង្គុយយូរធ្វើឲ្យប៉ះពាល់ដល់បេះដូងនិងសរសៃឈាមមនុស្សមួយចំនួនចំណាយពេលច្រើនជាង23ម៉ោងក្នុងមួយសប្តាហ៍ក្នុងការមើលទូរទស្សន៍ឬក៏ទូរស័ព្ទមានហានិភ័យខ្ពស់នៃការស្លាប់ដោយសារជំងឺសរសៃឈាមបេះដូង2ប្រឈមនឹងការកើតជំងឺមហារីកតាមការសិក្សាមួយបានលើកឡើងថាឱកាសស្ត្រីក្នុងការវិវត្តទៅជាមហារីកសុដន់មហារីកស្បូននិងមហារីកក្រពេញអូវែរនឹងមានការកើនឡើងខ្ពស់ប្រសិនបើពួកគេអង្គុយធ្វើការយូរម៉ោងជាប្រចាំឬធ្វើការងារធ្ងន់ហួសកម្លាំងនិងមិនបានធ្វើចលនាឬហាត់ប្រាណឱ្យបានគ្រប់គ្រាន់ទី3ឈឺស្មានិងចុកកអាការៈបែបនេះគឺកើតឡើងភ្លាមៗនៅលើខ្លួនប្រាណរបស់អ្នកការរោយស្មានិងកគឺជាបញ្ហាប៉ះពាល់ដល់សុខភាពហើយបើបណ្ដាលបែបនេះរយៈពេលយូរអាចឈានទៅមានជំងឺឈឺសន្លាក់រ៉ាំរ៉ៃដែលពិបាកក្នុងការព្យាបាលថែមទៀតផងទី4ការឡើងទម្ងន់អ្នកដែលចំណាយពេលស្ទើរតែលើស8ម៉ោងក្នុងមួយថ្ងៃក្នុងការអង្គុយនៅមុខកុំព្យូទ័រដែលនេះជាហេតុបណ្ដាលឲ្យអាហារនិងជាតិស្ករដែលអ្នកបានញ៉ាំមិនត្រូវបានដុតបំផ្លាញចោលទេដូច្នេះហើយភាគច្រើនអ្នកដែលគាត់ចូលចិត្តអង្គុយយូរតែប្រឈមមុខនឹងការឡើងទម្ងន់នេះតែម្ដង